ពិតជាល្អមែនទែន សាលាមួយនៅខេត្តប៉ៃលិនបានធ្វើការលក់នំចំណីខ្មែរច្រើនមុខឲ្យសិស្សញ៉ាំកំពុងតែទទួលបានការចាប់អារម្មណ៍ពីមហាជន ឆ្នាំ Stand Up ដូចជា Phex Suniu នឹងធ្វើការលោកអាត់ប្រមីនីនៅថ្ងៃទី9ខែសីហាឆ្នាំ2023នេះមហាជនហាក់បីដូចជាមានការចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះសារបង្ហោះមួយនៅក្នុងបណ្ដាញសង្គម Facebook ដែលបានឲ្យដឹងពីសាលារៀនមួយកន្លែងដែលស្ថិតនៅក្នុងខេត្តប៉ៃលិនបានចាប់ផ្ដើមដាក់លក់ចំណីអាហារខ្មែរជាច្រើនមុខទៅដល់សិស្សានុសិស្សបាទសូមបញ្ជាក់ឡើងវិញបន្តិចផងដែរថាតកតងទៅនឹងចំណីអាហារនំខ្មែររបស់យើងឃើញថារយៈពេលចុងក្រោយនេះសាលារដ្ឋក៏ដូចជាសាលាឯកជនមួយចំនួនគឺបានចាប់ផ្ដើមធ្វើការលក់នំឬក៏ចំណីចំណុកបែបខ្មែររបស់យើងហើយបាទជាជាងការលក់នំកញ្ចប់ដែលយើងដឹងហើយថានំកញ្ចប់ពេលខ្លះគឺមិនល្អសម្រាប់សុខភាពរបស់ក្មេងៗជាពិសេសគឺសុសានុសិស្សដែលជាទំពាំងស្នងរសៃជាតិនោះទីដោយយើងឃើញថាការពីពេលកន្លងមកក្រសួងអប់រំយុវជននិងកីឡាបានធ្វើការណែនាំទៅដល់សាលាជាច្រើនលើកច្រើនសារទៅហើយអំពីការលក់ដូរនំចំណីទៅដល់សុសានុសិស្សជាពិសេសនោះគឺកុមារតូចតូចប៉ុន្តែនៅតាមសាលាមួយចំនួនបានធ្វើការបន្លំលួចលាក់លក់នំចំណីអាហារខ្លះដែលក្រសួងបានធ្វើការហាមឃាត់ដោយឡែកនៅក្នុងពេលថ្មីៗនេះផងដែរក៏យើងឃើញថាមានសាលាបឋមសិក្សាដែលមានឈ្មោះថារតនសោភ័ណ្ឌដែលស្ថិតនៅក្នុងភូមិវត្តសង្កាត់ប៉ៃលិនក្រុងប៉ៃលិនខេត្តប៉ៃលិននៅថ្ងៃទី9ខែសីហាឆ្នាំ2023នេះបានធ្វើការបង្ហោះនៅរូបភាពជាច្រើនសន្លឹកបង្ហាញឲ្យឃើញថាខាងសាលាបានចាប់ផ្ដើមដាក់លក់នំចំណីអាហារខ្មែរដល់សិស្សានុសិស្សហើយដើម្បីគិតគូរទៅដល់អនាម័យនិងសុខុមាលភាពរបស់សិស្សានុសិស្សទាំងអស់ដែលជាហេតុដែលធ្វើឲ្យមហាជនផ្ទុះការចាប់អារម្មណ៍នាំគ្នាសារបន្តឡើងប្រងព្រៀននឹងបានបញ្ចេញមតិគាំទ្រទៅដល់សាលាដោយលើកឡើងថាសាលាទាំងអស់គួរតែយកគំរូតាមសាលាមួយនេះបាទនេះគឺជាគំរូដ៏ល្អមួយការពីម្សិលមិញគឺខ្ញុំបានធ្វើវីដេអូតាក់ទងទៅនឹងការលក់នំចំណីនៅឯសាលាមួយនៅខេត្តព្រៃវែងផងដែរបាទហើយឥឡូវនេះគឺបានសាលាមួយទៀតហើយបាទគឺសាលានៅខេត្តប៉ៃលិនបាទហើយខ្ញុំក៏សូមសំណូមពរទៅដល់សាលាផ្សេងៗទៀតមិនថាសាលាឯកជនឬក៏សាលារដ្ឋទេគួរតែធ្វើបែបនេះគឺជាការគិតគូរទៅដល់សុខភាពសុខុមាលភាពរបស់សិស្សានុសិស្សដែលជាទំពាំងស្នងរសៃជាតិផងដែរហើយរួមសំជាមួយនឹងការគ្រប់គ្រងពីសំណាក់មហាជនដែលជាមេដាបៃតាសិស្សដែលគាត់បានធ្វើការគ្រប់គ្រងយ៉ាងពេញទំហឹងតែម្ដងតាក់ទងទៅនឹងការយកនំចំណីខ្មែររបស់យើងយកមកលក់នៅសាលារៀនជាជាងការលក់នំកញ្ចប់ឬក៏គ្រឿងកំប៉ុងដែលវាបណ្ដាលឲ្យក្មេងៗញ៉ាំទៅប៉ះពាល់ទៅដល់សុខភាពរបស់ពួកគេជាពិសេសក៏យើងបានដឹងហើយមានព័ត៌មានជាច្រើនដែលបានបង្ហាញអំពីក្មេងៗដែលឧស្សាហ៍ញ៉ាំគ្រឿងកំប៉ុងឬក៏គ្រឿងកញ្ចប់ដែលធ្វើឲ្យប៉ះពាល់ទៅដល់សុខភាពក្មេងដែលអាចកើតនៅជំងឺផ្សេងៗដែលយើងមិននឹកស្មានដល់បាទហើយជាចុងក្រោយក៏យើងឃើញថាមានមេដាបៃតាសិស្សជាច្រើនក៏សូមសំណូមពរឲ្យសាលារដ្ឋក៏ដូចជាសាលាឯកជនទាំងអស់គួរតែអនុវត្តនៅក្នុងការលក់នំចំណីខ្មែររបស់យើងនៅក្នុងសាលាហើយដកចេញការលក់នំកញ្ចប់ឬក៏គ្រឿងកំប៉ុងនៅក្នុងសាលារៀនគឺនេះគឺជារឿងមួយដែលយើងត្រូវតែគិតគូរទៅដល់សុខុមាលភាពរបស់សិស្សានុសិស្សដែលជាទំពាំងស្នងរសៃជាតិរបស់យើង